អាណានិគមផ្ទាល់ប្រយោលរបស់ប្រជារបស់គុំរីកបរិភូមិសង្គ្រាមភូមិសាស្ត្រនយោបាយសង្គ្រាមគ្រឿងពៀនបុកក្រិតកម្មប្រឡ័យភូមិសាស្ត្រដែលតាមការសម្រាប់អ្នកទាំងអស់គ្នារហូតដល់ប្រទេសទី3ហើយនៅតាមសម្រាប់ទៀតគឺឯកសារនេះសរសេរយ៉ាងល្អិតអំពីក្បួននៃការបញ្ចប់នៅរបបនយោបាយនិងឧក្រិដ្ឋកម្មទាំងអស់នោះគឺតែគេហៅអ៊ុនតាក់ឲ្យចូលស្រុកនោះហើយមានអ្នកខ្លះគេបាយរាជាថានរណាខំប្រឹងយកទៅព្រមព្រៀងប៉ារីសនឹងទៅជួយអនុវត្តថាឲ្យបរទេសមកទួតក្បាលខ្មែរតាមពិតឯកសារនេះគឺតែពួកបរទេសកុំឲ្យទួតក្បាលខ្មែរទេតាមិនមែនឲ្យបរទេសមកទួតក្បាលខ្មែរទេពីព្រោះវាសរសេរយ៉ាងល្អិតអំពីយូដាវិកអំពីអ៊ុនតាក់អំពីកតាបៈពេជ្ររបស់អាញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិដែលជាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកងទ័ព 21000 នាក់ចូលស្រុកខ្មែរហើយនៅសល់មន្ត្រីស៊ីវិលតាមជួយជនភៀសខ្លួនគេបង្កើត UNHCR ដើម្បីតាមជួយជនភៀសខ្លួនទាំងអស់ឯកសារនេះសរសេរល្អិតល្អន់ក្នុងការឲ្យពលរដ្ឋខ្មែរទៅធ្វើជាម្ចាស់ជួបវាសនានយោបាយដែលបោះឆ្នោតស្រុកខ្មែរវិញអត់ឲ្យពលរដ្ឋខ្មែររត់ចោលប្រទេសទេជនភៀសខ្លួនមានសិទ្ធិបោះឆ្នោតឯកសារនេះណាមិនមែនជនភៀសខ្លួនមិនអាចទៅបោះឆ្នោតទេគឺសរសេរអំពីរបៀបដែលជនភៀសខ្លួនអាចទៅបោះឆ្នោតបានក្រុមសារទី2របស់វាឯកសារនេះគឺគេតម្រូវឲ្យលុបចោលនៃគោលវាសន្ធិសញ្ញាទាំងឡាយណាដែលធ្វើឲ្យខ្មែរបាត់បង់ទឹកដីឲ្យខ្មែរយកទឹកដីខ្មែរមកវិញគឺមកខែចោលនារីកចោលនៅឯកសារនៃគោលវាសទាំងឡាយណាដែលធ្វើឡើងរវាងអាយ៉ងយួនជាមួយយួនរវាងអាយ៉ងសៀមអាយ៉ងឡាវអាយ៉ងបរទេសជាមួយបរទេសត្រូវលុបចោលទាំងអស់ដើម្បីប្រគល់ទឹកដីខ្មែរវិញហើយបើគេមិនព្រមប្រគល់គេសរសេរនៅក្នុងមាត្រាទី5គឺយើងប្រើធម្មនិកសហប្រជាជាតិមេត្រា33ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងឲ្យចាំបាច់ប្រើសហប្រធានបារាំងនិងឥណ្ឌូនេស៊ីដើម្បីកោះប្រជុំក្នុងការសាររឿងទាំងអស់នោះការពារទឹកដីខ្មែរទាំងខ្មែរកម្ពុជាក្រុមទាំងកោះប្រោទាំងខ្មែរលើឯកសារនេះសរសេរល្អិតល្អន់ថាតើយើងការពារប្រទេសយ៉ាងម៉េចប្រៀបថាយើងមានក្បួនដាំបាយហើយមិនចាំបាច់ទៅបង្កើតក្បួនខ្លួនឯងស្អីទៀតមិនក៏មិនដាំបាយតាមខ្លួនតែយើងដាំទៅមានក្បួនប្រដំមកកកោហើយមិនក៏មិនប្រដំមកកកោទៅចាំបាច់បង្កើតក្បួនស្អីទៀតមានភាសាខ្មែរនិយាយហើយចាំបាច់បង្កើតភាសាឡាតាំងខ្ញុំ NHOM ស្អីទៀតខចំណូលដាក់ស្រអុំបានតើចង់និយាយចឹងណាអ៊ំមានអង្គវត្តប្រើឲ្យទៅកំប្រើទៅមិនចាំបាច់ឲ្យទៅប្រើវាស្រួលទេវាស្រួលបញ្យល់ឯកសារនោះគឺតាំងពី4បណ្ដឹងក្រុមសារទី3គេថាឯកសារនេះគឺបង្កើតប្រទេសកម្ពុជាថ្មីមួយមិនមែនជាប្រទេសកម្ពុជាដែលជាអាយ៉ងយួនទៀតទេប្រទេសកម្ពុជាថ្មីមួយមិនមែនជាអាយ៉ងរបស់យួនចិនអាមេរិកបារាំងបរទេសណាទាំងអស់គឺជាប្រទេសរបស់ពលរដ្ឋខ្មែរគេសរសេរល្អិតអំពីក្បួនបង្កើតនៅរដ្ឋាភិបាលថ្មីមួយដែលអ៊ុនតាក់ហើយរក្សាការពារដោយការស្ដារនិងការកសាងប្រទេសកម្ពុជាឡើងវិញអត់ឲ្យចេញលុយគេចាយទេអ៊ំឲ្យយើងដើរទាលុយគេសរសេរទាំងអស់13ចំណុចដើរទាលុយពីបរទេសពួកគេសរសេរថាបណ្ដាហត្ថលេខីសន្យាយ៉ាងឧឡារិកថានឹងចូលរួមស្ដារកសាងប្រទេសកម្ពុជាឡើងវិញជាអតិបរមាច្រើនបំផុតការអាចធ្វើបានដោយមិនឲ្យប៉ះពាល់ដល់អធិបតេយ្យភាពកម្ពុជាទេគេសរសេរទៅអញ្ចឹងហើយ UN គេទាមទារឲ្យអង្គការសហប្រជាជាតិបង្កើតទីស្នាក់ការដើម្បីត្រួតពិនិត្យតាមដានអំពីដំណើរការនៃការបង្កើតលទ្ធិប្រជាធិបតេយ្យនិងការស្ដារការកសាងមិនឲ្យមានការរំលោភសិទ្ធិមនុស្សដល់ប្រជាពលរដ្ឋខ្មែរបើមានការរំលោភគេនិយាយទៅឲ្យទៀតបើមានការរំលោភប្រទេសហត្ថលេខីក្នុងចំណោមប្រទេសទាំងអស់អាចស្នើទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអាចស្នើទៅសហភាពរ៉ាំងឥណ្ឌូនេស៊ីហើយនឹងប្រើអាជ្ញាធរមានសមត្ថកិច្ចរបស់អង្គការសហប្រជាជាតិដើម្បីចាត់វិធានការតាមច្បាប់អន្តរជាតិបានន័យថាប្រើតុលាការអន្តរជាតិចាត់ការតុលាការអន្តរជាតិនៅបេសិកតុលាការអន្តរជាតិនៅនីធើឡែននៅហូឡង់និងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិរួមជាមួយនឹងប្រើសហភាពរ៉ាំងឥណ្ឌូនេស៊ីដើម្បីដោះស្រាយរឿងការរំលោភសិទ្ធិមនុស្សកម្ពុជាយើងអត់ទាមទារបារាំងឥណ្ឌូនេស៊ីឲ្យជួយយើងបែរទៅជាស្រ័យយំហើយលុតជង្គង់ននីដៃសូមឲ្យជនផ្ដាច់ការឈប់រំលោភសិទ្ធិមនុស្សជនផ្ដាច់ការគឺជាជនរំលោភសិទ្ធិមនុស្សហើយទៅសុំខ្លាឲ្យឈប់ស៊ីសាច់ឆៅទៅសុំខ្លាឲ្យឈប់ស៊ីសាច់ឆៅឲ្យខ្លាស៊ីស្មៅវិញតើខ្លាឈួតឬក៏អ្នកឲ្យខ្លាស៊ីស្មៅជាមនុស្សឈួតជនផ្ដាច់ការមិនដែលប្រណីពលរដ្ឋទេជនប្រជាធិបតេយ្យគឺការពារពលរដ្ឋដូច្នេះកុំអង្វរជនផ្ដាច់ការគឺប្រើរំពាត់នេះយើងប្រើរំពាត់ខ្សែភ្លើងវិញវាយតោវាយក្នុងដំបងវាយមិនឈឺទេ
tại bay xài phương ai nhảy nhược đừng cô chứ mà tụi bọn con ấy bay đi rồi tung này con này xài phương chọn một cách nó rất băng lưng sắc đây để sang mình áp vào đau của thằng xa thế đồ tạc hay nào hết này trong còn đau của luôn cứ còn đau trong phần đây còn đau sắc đây còn đau nữa đồng qua sắc đây để sang kia mình chơi sắc phần đây đi hay pra hông sai của mùi tao ấy nè tao ấy cho câu mà bán con ham đi mới của đấy tôi dương đang ra kia ta cả hai là dương tao chẳng lâm trở ra cả hai chẳng gì cả thôi chẳng dương trong phòng mắt chung cả rồi pha kia cả hai dương cả hai chỉ chung cả hai cái tiếp hay cho là mai phải kia tầm tay mình các bà mở ngay của vua cái đua lủng cái kia bà dương trong đua lủng chung cả hai dương thở cả hai chuyên phụ chung cả hai chẳng dương cả hai đấy rồi nên đây làm sao hả mình áp pra không sai chỉ mũi đừng chung không sai đi cứ pra săn tệ vì thi chỉ mũi nướng chung đại cả lu cô kia vào trong bay cô rót vào kia thổ đây mau phải cô rót trong chế ăn mau phải cô rót trong ba bao phải sang ăn tay bởi dương đây chỉ mũi đi nè đắng ạ chả bay thay đông bộ nuôi tao bộ dương mà thôi nhạc đắng mà thôi mà đăng tay mày phải đăng cái bông chanh lao thổ đăng cái thô chanh lao cái pù đăng cái pù chanh đăng kem hà san chanh đăng bằng năng lên hay cái công viên phải đi mà thôi còn đăng áo bằng năng lên thay từ mưa phong chả bay thay nương tùng pung rùng lúc qua tất qua đây qua ra rùng lúc phải đi rùng phương ngôn phải nhét hạt lên thay cái công viên phải đi nhét hạt cho hạt lên khai là người ta thì bay tùng qua bây giờ chắc là bay sở xây hả nhét nhiên cả tập vào cái không cá bia bột mày bong nó ai ăn bán không chui pưng ăn cái lúc biệt ra cái mấyแล้วเราจะไปขอมาโชว์นะมาโชว์บ้านสิเล่นเลยลือได้เลยลือก็ตัดตัดหมดเอาโชว์ยังจะมาขอเพียกี้ไอเทียนได้โชว์รุ่นขนมไก่โปร่งเปลี่ยนนี้ตอนระยะบังเกิลนั่งเลิกตึกจักดอกกากรุนั่งอนุวัตตามสติมนุษย์นั่งสลายเทียเชียมูลฐานในกัมพูชีโดยแต่บานใจขนมไก่โปร่งเปลี่ยนอันตรชีดดังใบชีปิเซ่ตกสกัดของเอาเมียนกาลงสติมนุษย์ลางเวงซอสองที่เกียรติทรงปังเยอะปากใจปากไม่ได้อีกไว้Việt Nam mấy trong nó chỉ buồn hả? Người ta thì Việt Nam trong nó chỉ buồn Việt Nam trở lên còn biết Việt Namน้องกันในเมียนการุมโลกอย่างทวนโง่เลิศสิทธิมนุษย์ในกัมพูชีเพียกี้ขนมไก่โปร่งเปลี่ยนตราสนาดอกองกามีสามารถจะกิจระบบองกาสหประชาชาติเอาจัดวิธีในการดอกเตยที่ได้สอนสอบได้ใบตุกสกัดในโลกบำบัดการุมโลกแบบนี้โดยสอบตามชาวอันตรายชีตได้เตะตึงขอบคุณนะคุณเจ้าที่สังเกตขอบคุณตรงแต่การคุยเองยังส่งแสดงแบบวันนี้ทำไมบางสำนวนนะยังจองกับบางสำนวนชันไอ้กระต่ายนี้คือเรียนลงซาเซนเทียแต่ยังส่งไปยากนะทำไมเรียนออกการรู้โดยเบสิกทำไมเรียนออกการรู้โดยเบสิกอาละมังบารังไฮนี่เดลแลนด์ไฮเนยแต่ที่บอกว่าเบสิกไอ้รู้ม้วนไปเลยสวิสอาละมังบารังก็ไฮแต่ที่บอกสวิสดอกโต้ไอ้คลายในจมูกก็เต็มมวยแต่ที่ถึงเรากัมพูชียวนเสียมไฮเหมือนทุกเตะก้มส่งเข้าของพวกเตะโชว์ไฮเดียวไอ้เรื่องนี้เรื่องสมบัติหนังโบไอ้เรื่องนี้เรื่องจีเปรตแต่ยุ่นกับปงดักบรรทุกเราทำมาคือมาปีไอ้กลุ่มเมียป่านี่มาทำมาอันนั้นไปได้โตเป็นจังซานกับไปข้างไปตรงเช่าจังเอาไว้แต่การล้างมือการสมมติเป็นกับปงซาเลยล้างไม่ได้เด็กกับปูเลยล้างไม่จันทาอันอดเลยอันเป็นกังเต็งหัวมีมันชกยุ่นให้จะป้อนไปไงดิจะป้อนกับปงเนี้ยแต่โรฟิลิปปินส์แต่โรเวียดนามให้จะป้อนกับปงไซได้ให้รู้จะป้อนกับปงตรงนี้ตรงว่าอย่างโรยอยู่บนโรซี่เรื่องปังปูนแต่ว่าจะป้อนจนจะป้อนหน้าตบจุ่มมวยนึงโรซี่แต่ตัวไหนจะป้อนถึงเงี้ยมาโรอเมริกบางจะป้อนเงี้ยมาโรอเมริกจะป้อนถึงเงี้ยมาโรยวนจังบ่ยวนฟิลิปปินส์จะป้อนออสเตรเลียให้อเมริกชูร่วมเงี้ยเดียบจะไปการไปเยี่ยแต่จะช่วยยังไงปู
ผู้ซักไม่ไปจากบ้านนี่เป็นจะใส่เก็บหายเป็นเช่นเป็นโกเบียนปารีคือเชี่ยโคนเศร้าแต่โดยพุทธได้กระโดดตรังให้ตรังเลยดีนะสู้มาสู้บานขอบคุณสมเด็จ